بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على رسول الله الأمين وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. السلام حرمات جمبوه باوم باون دار كمبون تاي متابعة بيك لغة القرآن دال تغيني كيوم نلوك يوك أمبي علامة الفعلي لساتة تغيمون كيوم بان لوك لعب أمبي علامات ربه اسم alamat rubah isim. Jangan tengah ini insyaAllah ta'ala yang nengluk yuk ampi alamat fi'il. Minita senya awai kelah dah yuk semkual ta pi'an nukuji kiriya sab. Jangan yuk alamat timuih dah jol terkenung kiriya sab. Qabul ta'id ta'nis. Ku ji pi'an dah tutul yuk ta'nis. Jangan yuk ta'ad ta'nis ku min temrung. Bab ni គឺមានទម្រង់បែបនេះតាអ៊ុតតានីសអសាគីណាដូចជាពាក្យហ្សាហាបាគឺជាកិរិយាសព្ទដែលមានបូកជាមួយនឹងតាតានីសហ្សាហាបាត់ដែលប្រើជាមួយនឹងភេទស្រីហើយដូច្នោះដែរពាក្យណាជាហាត់ក៏ដូចគ្នាមកវិពាក្យណាជាហាបូកជាមួយនឹងតាតានីសទៅជាណាជាហាត់ដែលប្រើជាមួយនឹងភេទស្រីដូចគ្នាអញ្ចឹងពាក្យនេះគឺជាកិរិយាសព្ទដែលសារវាទទួលយកតាតានេះអញ្ចឹងតាតានេះគឺជាអាឡាម៉ាត់មួយក្នុងចំណោមអាឡាម៉ាត់ដែលចូលទៅក្នុងកិរិយាសព្ទអញ្ចឹងសរុបមកវិញណាជាហាហ្សាហាបាគឺជាកិរិយាសព្ទដែលសារតែមានអាឡាម៉ាត់មួយអំពីអាឡាម៉ាត់ដែលចូលទៅក្នុងកិរិយាសព្ទគឺតាតានេះចំណុចមួយទៀតកូប៊ូលតាអ៊ីលហ្វាអ៊ីលអើគឺពាក្យដែលជាកិរិយាសព្ទនោះគឺទទួលយកតាហ្វាអ៊ីលអញ្ចឹងតាហ្វាអ៊ីលនេះអត់សាគីណាស់ទេតានៅខាងដើមមិញសាគីណាស់មានន័យថាព្រះស្លាប់ហើយតានេះវាមានព្រះអ៊ូអើសាហាប់ទូសាហាប់ទីសាហាប់តាសាហាប់ទុំឬក៏សាហ្វាទូសាហ្វាទីអើផ្សេងផ្សេងទៀតអញ្ចឹងអានេះមានន័យថាសាហាប់ទូនេះមានន័យថាខ្ញុំបានទៅសាហ្វាទូខ្ញុំបានធ្វើដំណើរអញ្ចឹងសញ្ញាទាំងពីរនេះតាអ៊ុតតានីសហើយនឹងតាអ៊ុតតានីសតាអ៊ុលហ្វាអ៊ីលគឺចូលទៅក្នុងកិរិយាសព្ទម៉ាឌីកិរិយាសព្ទម៉ាឌីឬក៏ហ្វាលុនម៉ាឌីចំណុចតមកទៀតកបូលស៊ីនឬក៏សូហ្វាពាក្យដែលទទួលយកស៊ីនហើយនឹងសូហ្វាបញ្ជាក់ថាពាក្យនោះគឺជាកិរិយាសព្ទឧទាហរណ៍អកររូអក្រអ៊ូណក្រអ៊ូគឺជាកិរិយាសព្ទដោយសារវាទទួលយកស៊ីនហើយនឹងសូហ្វាសាអក្រអ៊ូខ្ញុំនឹងអានសូហ្វាណក្រអ៊ូពួកយើងនឹងអានបើស៊ីនហើយនឹងសូហ្វានេះគឺយើងប្រើខុសគ្នាបន្តិចតមកទៀតគឺកបូលឡំឡំនេះគេហៅថាហាហ្វូជាស្មីនហាហ្វូជាស្មីនកាលណាវាចូលទៅក្នុងកិរិយាសព្ទធ្វើឲ្យកិរិយាសព្ទនោះគឺប្រែហរកាសនៅខាងក្រោយអញ្ចឹងអូថាកិរិយាសព្ទដែលមានទម្រង់បែបនេះគឺវាសុគូនវាសុគូនលឹមយតរីបគាត់មិនបានវាយលឹមអស្រប់ខ្ញុំមិនបានផឹកអញ្ចឹងកាលណាមានលឹមនេះចូលទៅក្នុងពាក្យណាមួយគឺបង្ហាញថាពាក្យនោះគឺជាកិរិយាសព្ទពាក្យនោះគឺជាកិរិយាសព្ទអញ្ចឹងពាក្យនេះជាកិរិយាសព្ទពាក្យនេះគឺជាកិរិយាសព្ទដោយសារយើងមានសញ្ញាដែលចូលទៅខាងមុខវាចុងក្រោយអដាលាឬក៏អដាលាឡាអាឡាតាឡាប់មាកបូលីយ៉ាអ៊ីលមូខាតាបាអ៊ីលមូអានាសាចឹងមានន័យថាកន្លែងនេះគឺជាសញ្ញាមួយដែលចូលទៅក្នុងហ្វាលុនហ្វាលុនអមរអដាលាឡាអាឡាតាឡាប់វាជាសញ្ញាមួយដែលបង្ហាញអំពីការតឡប់ការស្នើសុំការបញ្ជាឧទាហរណ៍ពាក្យអ៊ីក្រក់ចូលអ្នកអានអញ្ចឹងយើងស្នើឲ្យគេអានមែនទេអ៊ីសហាប់យើងសុំឲ្យគេទៅមែនទេអ៊ីសហាប់អ៊ីស្រប់ចូលអ្នកផឹកអ៊ីសហាប់ចូលអ្នកទៅអ៊ីក្រក់ចូលអ្នកអានអញ្ចឹងសុទ្ធតែអដដាឡាឡាអាឡាអាឡាអតឡប់មាកបូលយ៉ាអ៊ីលមូខាតាបាអ៊ីលមូអានាសាជាមួយនឹង
การตัวตัวยกยะอัลมุคอตบะอัลมุอันนะซะจังอิกรายังปราจมวยนังมุซักมุซักกะรจอบะซันจิมุอันนะซอิกอิกรออีอิกรออีจังยานี่ก็หายแต่ยะอัลมุคอตบะอัลมุอันมุอันนะซะมุติดอิซอิซฮาบีอะอะบวนอิซฮาบีจังยานี่ก็หายทะยะالمخاطبة المؤنثة. مثل إشرب يوم براج مين مذكر. جملة مؤنث كي إش إشربي. جن يا موني كي يا المخاطبة المؤن المؤنثة. بس إن جي يوم مين كنون كتاب سين سين تيت. أي جي مين علامات سين تيت. جول موك نكنون بيئة دالجي كيريا ساب. دو جي قط ក៏វាអាចចូលទៅក្នុងពាក្យដែលជាកិរិយាសព្ទវាជាសញ្ញាមួយដែលចូលទៅក្នុងពាក្យដែលជាកិរិយាសព្ទឧទាហរណ៍ قد اف قد افلح المؤمنون អញ្ចឹងយើងមើលពាក្យ افلح គឺជាកិរិយាសព្ទ افلح គឺជាកិរិយាសព្ទដោយសារតែមានសញ្ញាមួយចំនួនដែលចូលទៅក្នុងនោះជាពិសេសគឺកត់អញ្ចឹងអាឡាម៉ាត់ទាំងប្រមាណដែលខ្ញុំបានលើកឡើងនេះគឺតែជាសញ្ញាមួយដែលបញ្ជាក់ថាពាក្យដែលនៅពីមុខវាគឺជាកិរិយាសព្ទអញ្ចឹងសុក្រនចំពោះការមតាបាទាំងអស់គ្នាអัลហัมดุลิลลาห์វបិលឡាហ៊ីតទូហ្វីកវលហ៊ីដាយាវស្សឡាមុអាឡៃគុំវរ៉ហ្មាតុលឡាហ៊ីវបារកាទុ